ចូលចិត្តស្ដាប់សំឡេងបងនេះជាពិសេសបងនិយាយបែបសុភាពសុភាពអមដោយទេសភាពស្រស់ស្អាតទៀតអូហូយបងអើយលងស្នេហ៍បងតែម្ដងអូនមួយទៀតណាគាត់បាននិយាយថាអូយបងអើយចូលចិត្តណាស់ទេសភាពផ្ទះបងហើយក៏ចូលចិត្តបងចំអិនមុខម្ហូបដែរក៏ប៉ុន្តែហេតុអ្វីបងចូលចិត្តញាក់ញក់ក៏ដូចជារំម៉េះបងដោយសារតែបងមានជំងឺបាក់ទឹកចិត្តបងចូលចិត្តធ្វើអ្វីសប្បាយសប្បាយហើយបងក៏ដឹងថាបច្ចុប្បន្ននេះគឺចាវិបត្តិសេដ្ឋកិច្ចទូទាំងពិភពលោកតែម្ដងផ្ទះណាក៏ពិបាករកលុយដែរចាអញ្ចឹងហើយបងចូលចិត្តបង្ហាញអ្វីដែលសប្បាយសប្បាយដើម្បីឲ្យបងប្អូនស្រូបទាញអ្វីដែលរីករាយផ្លូវចិត្តល្អចូលដល់គ្រួសារគាត់តែម្ដងបងប្អូនដឹងទេសេដ្ឋកិច្ចក៏វាធ្លាក់ហើយដូចនេះខ្ញុំអញ្ចឹងនៅជនបទខែនេះចាប់ដើមធ្លាក់ទឹកភ្លៀងហើយនៅពេលតែធ្លាក់ទឹកភ្លៀងអត់មានភ្ញៀវមកទេបងប្អូនអត់មានភ្ញៀវមកទេចាជាទូទៅនេះខ្ញុំដាច់ថ្ងៃសៅរ៍ល្មមថ្ងៃអាទិត្យរៀងពេញបន្តិចក៏ប៉ុន្តែថ្ងៃច័ន្ទដល់ថ្ងៃសុក្រស្ងាត់បងប្អូនអញ្ចឹងហើយនាងខ្ញុំក៏មានការពិបាកចិត្តខ្លាំងដែរក៏ប៉ុន្តែនាងខ្ញុំមិនបង្ហាញជូនទេបងប្អូននាងខ្ញុំបង្ហាញអ្វីដែលសប្បាយសប្បាយទេចាហើយបងប្អូនឃើញមានម៉ូតូមានឡានហ្នឹងថ្ងៃហ្នឹងគឺជាថ្ងៃបុណ្យចាអញ្ចឹងហើយមានភ្ញៀវមកច្រើនដោយសារតែអត់ភ្លៀងបើសិនជាមានភ្លៀងបងប្អូនក៏មិនបានមកដែរចាហើយនាងខ្ញុំក៏កើតទុកតែនាងខ្ញុំមិនបង្ហាញទេអញ្ចឹងហើយបងប្អូនអើយចង្កៀមផ្ទះណាឆ្លុះផ្ទះនឹងនាងខ្ញុំគឺជាកូនស្រីបងចារ៉ាប់រងតាំងពីធនាគារខ្លួនឯងរ៉ាប់រងទាំងគ្រួសារអឺសងខាងរ៉ាប់រងទាំងកូនចៅទឹកភ្លើងបងប្អូនមនុស្សមានជំងឺណាគឺពិបាកណាស់ក៏ប៉ុន្តែនាងខ្ញុំមិនដែរបង្ហាញប្រាប់បងប្អូនទេហេហេមុខមីមួយហ្នឹងឯងអញ្ចឹងទេហេតុអីអូនចូលចិត្តមើលវាម៉េះមុខវាមើលទៅគួរឲ្យខ្លាចហើយមានអ្នកខ្លះទៀតតាមជេរនាងខ្ញុំគ្រប់ page តែម្ដងថាឲ្យនាងខ្ញុំហ្នឹងឈប់ធ្វើ page ទៅហើយសារតែគាត់អត់ចូលចិត្តមុខនាងខ្ញុំចាស់ហើយរំញាក់ញក់ដល់ពេលអញ្ចឹងទៅគឺគាត់អត់ចេះប្លុកគាត់ចូលប្រាប់នាងខ្ញុំតែម្ដងបងប្អូនដែលស្អប់នាងខ្ញុំណាបងប្អូននាងខ្ញុំប្រាប់រូបមន្តមួយនៅពេលដែលបងប្អូនឃើញ page នាងខ្ញុំណាបងប្អូនកុំប្រអងមើលបងប្អូនអូយហួសអូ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 ហួសយូរយូរទៅគឺបងប្អូនលែងឃើញនាងខ្ញុំហើយក៏ប៉ុន្តែបើសិនជាបងប្អូនប្រអងប្រអងតែមិនបន្តិចទេបងប្អូន automatic ឃើញនាងខ្ញុំតែម្ដងតាមពិតទៅនាងខ្ញុំក៏ចេះស្អប់គេដែរបងប្អូនចានៅពេលដែលនាងខ្ញុំឃើញវីដេអូលក្ខណៈខុសខើលក្ខណៈដូចថារន្ធត់អីហ្នឹងនាងខ្ញុំអត់ប្រអងមើលទេហើយសង្គមបច្ចុប្បន្នគឺពិបាករកលុយណាស់អញ្ចឹងនាងខ្ញុំចូលចិត្តមើលអ្វីដែលសប្បាយសប្បាយតែប៉ុណ្ណោះហើយតាក់ទងនឹងផ្ទះក្តិតបង្ហាញក្តិតបង្ហាញដោះបង្ហាញរូបភាពស្រើបស្រាវឬក៏ស្រើបស្រាលឬក៏និយាយចំចំណាតាក់ទងនឹងរួមភេទរួមអីស្ដាប់ទៅវាធ្វើឲ្យសម្រាប់កើនឡើងពេលដែលឃើញរូបភាពសម្រាប់អាផ្សេងផ្សេងហើយនិយាយច្បាស់ច្បាស់ទៀតចាវាធ្វើឲ្យបំពុលសង្គមមួយផ្នែកធំដែរបងប្អូនបងអ្នកធ្វើគេថាគេអត់ខុសទេតែនេះខ្ញុំគិតថាខុសដែរបងប្អូនបងប្អូនដឹងហើយអ្នកដែលមានវ័យ18 19នឹងនៅពេលដែលឃើញរូបភាពឬក៏គេនិយាយភាពសម្រាប់ចំចំតែបងប្អូនមានអារម្មណ៍រំញោចយ៉ាងណាចាអញ្ចឹងនៅពេលដែលយើងឃើញអាភាពស្រើបស្រាលហ្នឹងរំញោចអ្នកខ្លះគឺគាត់កំពុងតែផឹកស្រាអ្នកខ្លះជក់គ្រឿងញៀនអ្នកខ្លះបាត់បង់ស្មារតីបានន័យថាអឺឈួតចាអាចមានការចាប់រំលោភចាអញ្ចឹងនាងខ្ញុំក៏អត់ចូលចិត្តដែរអញ្ចឹងអញ្ចឹងនាងខ្ញុំអូហួសនាងខ្ញុំអត់ទៅចេះគេទេចាអញ្ចឹងបើសិនជាអត់ចូលចិត្តនាងខ្ញុំអូហួសទេហេហេសង្គ្រាមសៀមបំពេញទឹកដីខ្មែរខ្មែរស្រឡាញ់សាមគ្គីរួបរวมគ្នាណាស់បងប្អូនក៏ប៉ុន្តែឥឡូវនេះខ្មែរប្រែស្រឡះតែម្ដងលែងសាមគ្គីគ្នាជន់ពលិចគ្នា តាំងពីតូចដល់ធំចង់និយាយថាថ្នាក់តូចដល់ធំ comment មួយនេះនាងខ្ញុំសុំលើកយកមកនិយាយចាតែម្ដងដោយសារតែច្រើនពេកក៏សួរនាងខ្ញុំថាតែនាងខ្ញុំមានកំហុសអ្វីបានជាគេចូលចិត្តស្អប់ជេរជន់ពន្លិចយ៉ាងនេះទី1គឺដោយសារតែរូបរាងនាងខ្ញុំចាស់អាក្រក់ទាំងមុខមាត់ទាំងពណ៌សម្បុរទាំងអីទាំងអីទាំងអីទាំងអស់ក៏ប៉ុន្តែនាងខ្ញុំធ្វើចរិតថាស្អីស្អាតញាក់ញក់ដាក់ប្តីចាក៏ដូចជារំចាអានឹងទី1ជេរណាស់បងប្អូនអើយជេរមហាជេរតាំងអ្នកបាបផ្សាររហូតមន្ត្រីរាជការអ្នកក្រអ្នកមានទាំងអស់មិនថានាងខ្ញុំអត់ដឹងទេណាពេលឥឡូវនាងខ្ញុំលក្ខណៈពំពំល្បីតិចតិចបងប្អូនចាអញ្ចឹងវីដេអូ5 page ដែលនាងខ្ញុំ post នេះ page នេះអត់ផ្ទុះទៅផ្ទុះ page ផ្សេងពេលអញ្ចឹងមានគេមកពឹងពាក់នាងខ្ញុំច្រើនអ្នកខ្លះទៅពឹងពាក់លក្ខណៈឲ្យនាងខ្ញុំនឹងជួយលក់នេះជួយលក់នោះទាំងដែលការគិតរបស់នាងខ្ញុំមិនពេញចិត្តនឹងទទួលគំនិតនាងខ្ញុំអត់ដល់គេបងប្អូនចាអញ្ចឹងហើយគេស្អប់នាងខ្ញុំហើយអ្នកមករកនាងខ្ញុំច្រើនណាស់បងប្អូនអ្នកនយោបាយសុកសុកឲ្យនាងខ្ញុំហ្នឹងចូលដៃចូលជើងឲ្យនាងខ្ញុំហ្នឹងនិយាយចាពីថ្នាក់ដឹកនាំឥឡូវចាគ្រូជោគជ័យកសិករស្រាហ្គេមថ្នាំសម្រើបថ្នាំបន្តឹងអ្វីដែលនាងខ្ញុំគិតថានាងខ្ញុំមិនអាចទទួលបានដល់ពេលនាងខ្ញុំមិនទទួលគេចាប់ផ្ដើមស្អប់នាងខ្ញុំជន់នាងខ្ញុំតែម្ដងតែប៉ុណ្្នឹងបងប្អូនតែប៉ុណ្្នឹងមនុស្សងាប់អង្កាលនាងចំក្តីស្លាប់ឯង អូនអត់ដឹងទេអាហ្នឹងណាលើបងអូនអូនអស់ពេលណាអូនទៅពេលហ្នឹងតែម្ដងក្នុងលោកនេះអ្វីអ្វីមិនទៀងទេអ្វីដែលទៀងគឺការស្លាប់នោះឯងចាបងប្អូនជូនបុណ្យផងណាទាំងអមនុស្សទាំងសត្វមនុស្សទាំងទេវតាសពសពទាំងឡាយជូនបុណ្យផងណាបងប្អូនពីថ្ងៃហ្នឹងនេះខ្ញុំបានធ្វើទៀនអស់ចិត្ត100ដុល្លារដែរជូនបុណ្យទាំងអស់គ្នាផងណាឥឡូវនេះមកឆ្លើយ comment fan fan ជាទីគោរពរបស់នេះខ្ញុំតាមសួរនេះខ្ញុំថាបច្ចុប្បន្ននេះពិបាករកលុយណាស់ហេតុអ្វីបងណាមានជំងឺបាក់ទឹកចិត្តក៏ប៉ុន្តែបងមានលទ្ធភាពចាអំរែកគ្រួសារបានទាំងសងខាងទៀតព្រះរស់ណាបងបានធនាគារក៏បងបានមានរូបមន្តអ្វីរូបមន្តរបស់នាងខ្ញុំសាងល្អធ្វើល្អមិនទៅព្យាបាទអ្នកដតីមិនទៅច្រណែនអ្នកដតីស្ដាប់ធម៌ជាមួយលោកប្តីរូបមន្តទី2អាគមសមយោបងប្អូនចានេះខ្ញុំពាក់ខ្សែដៃចិត្តជាក៏ដូចជាបិទនៅលើទូរស័ព្ទហ្នឹងដើម្បីទប់លុយចាមានការងារចូលច្រើនឲ្យលុយហ្នឹងវាអត់ចេញទៅណាចាហើយនៅពេលដែលនេះខ្ញុំពាក់ទៅចាអឺអ្វីល្អល្អចូលមកដល់ច្រើនដែរចាពីមុនចេះតែខ្វៀងការងារបងប្អូនមកតាសេមកតាហ្គេមអីណាឆ្នាំសម្រាប់ឆ្នាំអីណានេះឥឡូវនេះមកគឺគុណភាពតែម្ដងបងប្អូនជឿបងប្អូនអាចមើលក្នុង comment ណានេះខ្ញុំតម្លាក់ page អូនរក្សាក្នុងហ្នឹងហើយលេខទូរស័ព្ទនេះខ្ញុំដាក់ក្នុង comment ហេហេឈួតសុតរាំដូចឈួតអញ្ចឹងបើវីដេអូហ្នឹងណាឲ្យអាប្រទេសជិតខាងឃើញមិនដឹងថាវាមើងងាយយ៉ាងម៉េចទេលោកអើយលោកប្រទេសខ្មែរសម្បូរទៅដោយធនធានមនុស្សបែបហ្នឹងនោះខ្មាស់គេណាស់លោកអើយចំនិយាយហ្នឹងណាយកអីមកគិតហាអញសួរវាមកប្លន់ទឹកដីយើងចាវាមិនខ្មាស់ផងគ្រាន់តែនាងខ្ញុំរួមដើម្បីក្រពះបីពេលសោះខ្ញុំខ្មាស់គេយកអីមកគិតហ្នឹងណាអ្នកនិយាយហ្នឹងអ្នកមានឬក៏អ្នកក្រអញសួរនិយាយអញហ្មងទៅបងប្អូនចានាងខ្ញុំឆ្ងល់ដល់ហើយមីអស់ហ្នឹងឥឡូវហ្នឹងវាចាប់ផ្ដើមទៅនាងខ្ញុំរាំញាក់ញក់តើនាងខ្ញុំរាំដើម្បីក្រពះតែប៉ុណ្ណោះនាងខ្ញុំ free រាំដើម្បីម្ចាស់ promote សិតតាអ្នក promote ហ្នឹងអត់មានភ្នែកទេជួលមនុស្សអញ្ចឹងអញ្ចឹងឲ្យធ្វើការខ្ញុំចង់សួរថាពិភពលោកនេះណារស់តែអ្នកមាននិងអ្នកស្អាតទេហាមែនទេបានជានាងខ្ញុំធ្វើអីចេះតែខុសអញ្ចឹងនាងខ្ញុំរាំហ្នឹងគឺនាងខ្ញុំគិតថានាងខ្ញុំរាំបែបថ្លៃថ្នូររបស់នាងខ្ញុំហើយបើសិនជានាងខ្ញុំធ្វើសុភាពនាងខ្ញុំអត់ដើរទេបងប្អូនបងប្អូនណាចង់បានឲ្យនាងខ្ញុំសុភាពណាអញ្ចឹងនាងខ្ញុំមួយខែនាងខ្ញុំយកសម្រាប់ជីវិតនាងខ្ញុំ5000នាងខ្ញុំឈប់រាំហើយបងប្អូនដឹងទេមនុស្សវាមានកាយ៉ៅចាកាយ៉ៅនាងខ្ញុំដល់តែញាក់ញក់ចាដល់តែរាំបានមានគេចូលចិត្តនាងខ្ញុំបើសិនជានាងខ្ញុំមិនមានលុយបង្ហាញមិនមានមាសពេជ្របង្ហាញគឺអត់ដើរទេវីដេអូដល់តែនាងខ្ញុំញាក់ញាក់រាំនឹងបានដើរអញ្ចឹងឲ្យយល់នាងខ្ញុំមិនបានកាន់ដបស្រាបំពោសង្គមទេយូរយូរទៅវាតាមជាន់គ្រប់ផេកតែម្ដងហើយសិតតាមមីជ្រះជើងទាំងអស់តែម្ដងចាមីខ្លះកាន់ដបស្រាទេតែមកចេះនាងខ្ញុំត្រឹមរាំសួរមើលកាន់កែស្រានឹងរាំមួយណាអាក្រក់ជាងហ៎នាងដេកគិតទៅមើលអាបងអូនចង់ទៅលេងញូសាឡែន តោះបបជូនទៅ បងប្អូនតោះទៅលេងញូសាឡែនជាមួយនាងខ្ញុំណា មកមកមក ទឹកនៅញូហ្សេឡែននេះថ្លាដូចផ្ទាំងកញ្ចក់រីឯទេសភាពដងផ្លូវវិញណាស្អាតដូចឋានសួគ៌តែម្ដង គឺនៅកម្ពុជាណាឥឡូវនេះតោះមកហូបកាហ្វេជាមួយនឹងខ្ញុំនេះវីដេអូមួយនេះជូនបងបងដែលនៅប្រទេសក្រៅតែម្ដងបងបងអើយនៅពេលដែលបងបងមកលេងប្រទេសអឺខ្មែរយើងណាកុំភ្លេចមកលេងខេត្តកំពតបងបងចាមកលេងនាងខ្ញុំមានតែបុកល្ហុងទេណាក៏ប៉ុន្តែមកលេងកំពតមាន everything តែម្ដងអូ everything អង់គ្លេសមានគ្រប់យ៉ាងតែម្ដងបងបងអើយធានាឆ្ងាញ់ណាស់បងបងកាន់តែលុយមកស្អីក៏មានដែរទូទៅនាងខ្ញុំធ្វើការគ្មានថ្ងៃសៅរ៍អាទិត្យទេបងប្អូនដល់តែឈឺបានមានពេលដើរលេងចាអត់ស្រួលខ្លួនទេបងប្អូនអើយប៉ុន្មានថ្ងៃនេះត្រូវភ្លៀងពេកហ៎បងប្អូនថតវីដេអូត្រូវភ្លៀងត្រូវភ្លៀងដល់ពេលអញ្ចឹងគ្រាន់ញាក់គ្រាន់ញាក់អត់ស្រួលខ្លួនក៏មកលេងទីនេះឲ្យស្រឡះអារម្មណ៍បងប្អូនអើយដូចនៅញូហ្សេឡែនស្វីហ្សេឡែនអញ្ចឹងអត់ចាញ់ទេឡើងមកដល់លើឡើងត្រជាក់ក៏ប៉ុន្តែបងបងកុំភ្លេចណាទិញអីវ៉ាន់ពីក្រោមមកលើចាដោយសារតែតរ៉េននៅលើអត់មានទេក៏ប៉ុន្តែតិចទៀតបងប្អូនមិនចាញ់ខាងក្រោមទេជឿនលឿនណាស់នេះមិនមែនជន់ភីសឹកទេណាបងប្អូនកន្លែងអូនអូនបងបងស្នាក់នៅដើម្បីសាងសង់អាគារមួយនេះអាគារមួយហ្នឹងនាងខ្ញុំគិតថាប្រហែលជាកាហ្វេស្តង់ដាអាហ្នឹងការនាងខ្ញុំគិតទេណាបងប្អូនកាហ្វេស្តង់ដានៅលើភ្នំតែម្ដងនៅម្ដុំយាយម៉ៅចា update ជឿនលឿនមែនតើនាងខ្ញុំខានមកយូរហើយបងប្អូនចានៅពេលដែលមកនាងខ្ញុំភ្ញាក់ផ្អើលភ្ញាក់ផ្អើលកន្លែងមួយនេះគាត់បើកមុនចាគឺនៅពេលដែលបងប្អូនឡើងទៅដល់គឺឃើញកន្លែងហ្នឹងនៅស្ដាំដៃមុនគេតែម្ដងកន្លែងលក់កាហ្វេក៏ដូចជាភេសជ្ជៈផ្សេងផ្សេងម្ហូបអាហារសម្រន់ផ្សេងផ្សេងលាក់នឹងលាក់ អូនឆ្ងល់ដល់ហើយបងបងអត់តែកន្លែងមានលក់កាហ្វេគឺមានដើមហ្នឹងឯងបងបងអាហ្នឹងគេដាំដើម្បីតាក់ភ្ញៀវមានគឺដើមភ្ញៀវណាចាផ្លែវាឡងសោះល្អឃើញទេបងប្អូនកន្លែងកាហ្វេហ្នឹងគឺស្អាតណាស់បងប្អូនមើលទេសភាពខេត្តកំពតបានទាំងអស់តែម្ដងបន្ទាប់មកគឺនាងខ្ញុំញ៉ាំនំបញ្ចុកទឹកម្ហិចបញ្ចប់ការងារនិយាយចាំដើរលេងតែប៉ុណ្្នឹងតែសុបាយណាបងប្អូនយកលុយចាយស្រុកខ្មែរដើម្បីសេដ្ឋកិច្ចខ្មែរយើងហេហេមិនសមរម្យទេចាស់ហើយបងបងកាយចេញទៅនិយាយមែនណាបើសិនជាបងចាធ្វើម្ហូបចំអិនម្ហូបដាំបន្លែគេចូលចិត្តមើលជាងអត់បន្លែឲ្យគេមើលក៏គេមើលដែរបងហេតុអីចាំបាច់រំញាក់ញក់នឹងធ្វើអីមើលទៅណាអត់ថ្លៃធ្នូទេហើយកូនណាឡើងកំមុំនៅស្រុកគេទៀតរីឯម៉ែមករំរខិរខៈអញ្ចឹងសមដែរហើយខ្ញុំអត់ដឹងថានិយាយប្រាប់ fan fan ជាទីគោរពរបស់នាងខ្ញុំនឹងឲ្យយល់យ៉ាងដូចម្ដេចទេបងប្អូនចានិយាយចំណា4ខែបន្លែធម្មជាតិអត់មានទេក្តៅចាបើមាននាងខ្ញុំថតជូនហើយឥឡូវនេះនេះចាប់ផ្ដើមមានហើយឃើញនាងខ្ញុំចាប់ផ្ដើមថតទេខ្លះលេងជេរនាងខ្ញុំដល់ម៉ែចាហើយជេរសថាសមអីដែលគេជេរដោយសារតែខ្ញុំនឹងរំអញ្ចឹងហើយនៅពេលដែលគេជេរហ្នឹងកុំឈឺចាប់កុំយំចាតែប៉ុន្តែនាងខ្ញុំនិយាយធំណានាងខ្ញុំយំហ្នឹងនាងខ្ញុំមិនមែនឈឺចាប់ដោយសារតែអ្នកមើងងាយអ្នកជេរនាងខ្ញុំទេនាងខ្ញុំយំហ្នឹងគឺដោយសារតែនាងខ្ញុំទទួលការងារច្រើនហើយនាងខ្ញុំមានជំងឺបាក់ទឹកចិត្តនាងខ្ញុំធ្វើការងារច្រើនអត់បានទេជំងឺរបស់នាងខ្ញុំហ្នឹងពេទ្យឲ្យដើរលេងច្រើនជាងធ្វើការតែនាងខ្ញុំធ្វើការគ្មានថ្ងៃសៅរ៍អាទិត្យបំទៀនទេនាងខ្ញុំធ្វើរហូតដល់ពេលអញ្ចឹងជំងឺហ្នឹងធ្វើទុកទៅក៏យំលេងទៅហើយនាងខ្ញុំមើលវីដេអូតាសុកមួយគាត់និយាយថាមនុស្សមានជំងឺបាក់ទឹកចិត្តហ្នឹងសិតតែមនុស្សចូលចាមនុស្សមិនស្គាល់ប៉ុលពតបងប្អូនហេតុអីគាត់និយាយអញ្ចឹងគាត់នៅដល់អាមេរិកហើយនិយាយថាអត់មានជំងឺហ្នឹងជំងឺហ្នឹងមានពិតមែនណាបងប្អូនអ្នកខ្លះស្លាប់ខ្លួនបាត់ហើយអ្នកខ្លះក៏ដើរចិញ្ចើមខ្នល់អ្នកខ្លះក៏ធ្វើការអត់កើតដែរនៅពេលដែលសុំលុយម៉ែឪម៉ែឪអត់ឲ្យអីហ្នឹងណាផ្ទះហ្នឹងដុតចោលលើហើយចាជំងឺបាក់ទឹកចិត្តហ្នឹងវាពិតជាមានមែននាងខ្ញុំជានេះគឺដោយសារតែលោកប្តីដឹងខ្លួនតន់នេះណាបងប្អូននាងខ្ញុំអាសាស្រែកយប់យប់ឡើងហើយនាងខ្ញុំអាសាចេញវាយកូនចៅដោយសារតែគេនៅសុកសុកឯតែនាងខ្ញុំរវើរវាយឃើញគេមឡូឡាឃើញប្តីនាងខ្ញុំហ្នឹងលៀនដាតចេញថ្មិញចេញឈាមចេញអីចាលោកប្តីនាងខ្ញុំយកនាងខ្ញុំទៅមន្ទីរពេទ្យតន់ទេកុំអីអត់មានថ្ងៃនេះរំឲ្យបងប្អូនមើលទេត្រូវជឿណាជំងឺបាក់ទឹកចិត្តមានមែនហេហេ។